ចូលកុំរអ៊ូរទាំចំពោះបញ្ហាបើចង់ជោគជ័យសូមកុំរអ៊ូរទាំចំពោះបញ្ហាព្រោះការរអ៊ូរទាំចំពោះបញ្ហាពុំមែនជារឿងដែលគួរប្រកាន់យកនោះទេសូមបើកបេះដូងនិងត្រូវក្លាហានក្នុងការប្រឈមជាមួយនឹងបញ្ហាហើយត្រូវតែប្រាប់ខ្លួនឯងគ្រប់កលៈទេសៈថាអ្នកអាចយកឈ្នះវាបានគឺអ្នកថែមទាំងអាចនឹងយកឈ្នះលើវាបានជារៀងរហូតថែមទៀតផងពលកុំជាយាមរត់គេចពីបញ្ហាព្រោះបើជាយាមរត់គេចនោះយើងនឹងមិនអាចដោះស្រាយបានឡើយហើយវានឹងកាន់តែរត់មករកយើងថែមទៀតផងដូច្នេះមិនថាកំពុងស្ថិតក្នុងស្ថានភាពឬកលៈទេសៈណាណាទេយើងត្រូវតែព្យាយាមជំនះរាល់បញ្ហានិងឧបសគ្គដែលកើតឡើងចំពោះមុខឲ្យខានតែបានត្រូវចាំថាគ្មានបុគ្គលជោគជ័យណាម្នាក់ព្យាយាមរត់គេចពីបញ្ហាឡើយប៉ុន្តែពួកគេដើរសំដៅទៅរកបញ្ហាដោយទទួលដើម្បីដោះស្រាយបញ្ហាទាំងនោះទៅវិញទេតើគូដោះស្រាយបញ្ហាដោយវិធីណាទើបមានប្រសិទ្ធភាពចម្លើយគឺមិនត្រូវរត់ចោលបញ្ហាពិសេសត្រូវរិះរកគ្រប់មធ្យោបាយដើម្បីដោះស្រាយត្រូវមានទំនុកចិត្តលើខ្លួនឯងត្រូវក្លាហានកុំស្លន់ស្លោដោះស្រាយដោយសន្សឹមសន្សឹមនឹងត្រូវចេះផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងជានិច្ចនោះយើងនឹងអាចដោះស្រាយបញ្ហាបានដោយប្រសិទ្ធភាពមិនខានសូមចាំថាកុំគ្រាន់តែជួបបញ្ហាបន្តិចបន្តួចបែរជាគិតថាបញ្ហានោះមានទំហំធំធេងនឹងគិតតែពីរអ៊ូរទាំចំពោះបញ្ហាភ័យស្លន់ស្លោបាត់បង់ម្ចាស់ការពីក្នុងខ្លួនហើយមានអារម្មណ៍ថាគ្មានសមត្ថភាពដោះស្រាយបញ្ហានោះយើងនឹងបរាជ័យយ៉ាងពិតប្រាកដពោលគឺបរាជ័យមុនពេលសង្គ្រាមចូលមកដល់ទៅទៀតឧទាហរណ៍ថាក្រុមហ៊ុនរបស់បុគ្គលកជួបវិបត្តិហិរញ្ញវត្ថុទៅចុះមួយថ្ងៃមួយថ្ងៃបុគ្គលកគិតតែពីភ័យស្លន់ស្លោបាត់ម្ចាស់ការឆ្លេឆ្លារត់លេចរត់កើតចេះតែរអ៊ូរទាំថាហេតុអ្វីបញ្ហានោះកើតចំពោះក្រុមហ៊ុនខ្លួនឬស្ដីបន្ទោសទម្លាក់កំហុសដល់អ្នកដទៃថាជាមេបញ្ហាដែលបង្កើតឲ្យមានបញ្ហាឬក៏បាក់ទឹកចិត្តដោយមិនបានព្យាយាមស្វែងរកមធ្យោបាយដោះស្រាយមិនស្វះស្វែងរកមើលប្រភពនៃបញ្ហានិងថាត្រូវដោះស្រាយដោយរបៀបណាជាដើមនោះទេនោះជាលទ្ធផលក្រុមហ៊ុនបុគ្គលកនឹងដួលរលំឬខ្សែធនជាមិនខានសូមចាំទុកក្នុងចិត្តថាបញ្ហានឹងកាន់តែរត់មករកយើងប្រសិនបើយើងព្យាយាមរត់គេចពីវានោះដូច្នេះ
ត្រូវតែព្យាយាមដោះស្រាយបញ្ហាឲ្យអស់ពីលទ្ធភាពនិងដោយភាពឆ្លៀសវៃប្រកបដោយទំនុកចិត្តនិងមានទំនួលខុសត្រូវខ្ពស់បំផុតលើសពីនេះចូលសាទរចំពោះបញ្ហាប្រឈមដែលអាចនឹងកើតមាននៅក្នុងជីវិតយើងហើយត្រូវតែតស៊ូយកឈ្នះបញ្ហាទាំងឡាយនោះឲ្យបានដោយស្មារតីទទួលខុសត្រូវនោះយើងនឹងទទួលបានពានរង្វាន់ជាបុគ្គលជោគជ័យនៅថ្ងៃអនាគតជាក់ជាមិនខានដូច្នេះហើយខ្ញុំសូមក្រើនរំលឹកអ្នកជានិច្ចថាមើលបញ្ហាឲ្យឃើញបញ្ហាបើមើលបញ្ហាមិនឃើញបញ្ហានោះអ្នកនឹងមានបញ្ហាមិនខានមួយវិញទៀតអ្នកត្រូវតែហ៊ានប្រឈមនឹងបញ្ហាហ៊ានទទួលខុសត្រូវនិងហ៊ានសម្រេចចិត្តប្រកបដោយសុភវិនិច្ឆ័យកុំចុះចាញ់និងកុំរអ៊ូរទាំចំពោះបញ្ហាឲ្យសោះព្រោះហេតុអ្វីព្រោះខ្ញុំមានថ្ងៃនេះគឺដោយសារខ្ញុំនៅតែបន្តដំណើរខ្ញុំដោយឥតឈប់ឈរម្យ៉ាងខ្ញុំបានប្រកបសន្តោសម្យ៉ាងខ្ញុំបានប្រឈមជាមួយគ្រប់បញ្ហាទាំងឡាយដែលកើតមានក្នុងជីវិតខ្ញុំដោយឥតអូនត្អែនោះឡើយនរណាក៏មានបញ្ហាដែរហើយពេលខ្លះយើងមិនអាចជិះផុតបានដែរដូច្នេះយើងត្រូវតែប្រឈមគ្រប់បញ្ហាទាំងអស់មិនថាបញ្ហាអ្វីឡើយម្យ៉ាងត្រូវជឿជាក់ថារាល់ពេលនឹងជួបបញ្ហាទោះបីបញ្ហាអ្វីក៏ដោយគឺយើងរមែងអាចរកឃើញវិធីសាស្ត្រដោះស្រាយបានទាំងអស់សំខាន់ត្រូវប្រើវិធីសាស្ត្រណាមួយនោះគឺត្រូវពឹងលើភាពវៃឆ្លាតរៀងខ្លួនប៉ុណ្ណោះគុណាសូមអរព្រះគុណនិងអរគុណអនុមោទនា